បាទជំរាបសួរពុកម៉ែបងប្អូនទាំងអស់គ្នាបាទស្វាគមន៍មកកាន់ Channel YouTube Cam Fight Zone បាទថ្ងៃនេះ admin មកធ្វើការ reaction ការប្រកួតចាស់មួយបាទគឺបាត់ idol មួយរយៈឯគឺកីឡាករធឿនធីរ៉ាអ្នកលេងប្រថាច់ដៃប្រធានរបស់យើងបាទហើយនេះគឺជាជំនួបដ៏ក្តៅកគុកមួយដែលខ្ញុំអាចនិយាយបានថាធឿនធីរ៉ាជូរចត់ខ្លាំងបាទហើយតទល់ជាមួយដៃគូរបស់គាត់នេះគឺកីឡាករមកពី Belarus បាទគឺ Pavel Krishanovic ចេះអង់គ្លេសទៅអានឈ្មោះអត់ចង់ត្រូវបងប្អូនបាទឥឡូវយើងមកទស្សនាទឹកទី1ទាត់ស្ដាំមួយពី Pavel បងសំណាញ់ចោលទាត់ស្ដាំមួយទៀតក៏បងសំណាញ់ចោលទៀតតែសងអាស្ដាំមកជើងមកវិញពីធឿនធីរ៉ាសំដៅគោលចកេះញាក់មួយពីរជុំជើងដើរចូល Pavel តែធីរ៉ាថយហើយក៏នៅត្រឹងមកកន្លែងកាប់ចន្ទល់ក្រោមមួយពី Pavel ញាក់មួយ Pavel ជាមួយណាចាញ់អាវុធមុនជ្រុំជើងសេះដើរចូលម៉ាត់ស្ដាំមួយធីរ៉ាធាក់ឆ្វេងកាត់ពី Pavel នេះធ្លាប់ហូបឡើងយន្ត្រាយើងបាទទាត់ឆ្វេងមួយពី Pavel កាប់ចន្ទល់ក្រោមមួយទៀតស្ដាំមួយរបស់ធីរ៉ាបោះឆ្កងស្ដាំចាប់ជើងជាប់ម៉ាត់ស្ដាំសងពីធីរ៉ាមួយជង្គង់មួយម៉ាត់មួយទៅមួយមកទាត់ស្ដាំមកបាំងផុតចូលមកដៃឆ្វេងទៅវិញចង់បះដៃបះជើងចូលអាឆ្វេងមួយពីធីរ៉ាទាត់ស្ដាំកាត់ណែនពី Pavel ម៉ាត់ឆ្វេងធុងទឹកណែនម៉ាត់ឆ្វេងមួយទៀតពីធីរ៉ាលៀនដាតឌឺមួយបោះឆ្កងស្ដាំ Pavel ឆ្វេងមកធីរ៉ាអូជាប់គោលចកេះបោះឆ្កងឆ្វេងមកវិញពីធីរ៉ាចេះបោះអីតែឯងទាត់ស្ដាំមួយពី Pavel ម៉ាត់ឆ្វេងពីធីរ៉ាតែជង្គង់ Pavel គឺបោះចោលរហូតបាទបោះកាត់រឿងរហូតស្ដាំឆ្វេងពី Pavel ញាក់មួយពីរជ្រុំជើងដើរចូលពី Pavel ធីរ៉ានៅត្រឹងមកកន្លែងប្រងចេញអាវុធប្រងចេញអាស្ដាំប៉ុន្តែចេញអត់រួចព្រោះ Pavel គេចូលក៏មិនចូលឲ្យយើងវាយស្រួលដែរគាត់ស្ដាំមួយចាក់ចន្ទល់ក្រោមវិធីរ៉ាអូហត់ណាស់បងប្អូនបាទទាត់ឆ្វេងមួយចាក់ជើងជាប់ម៉ាត់ស្ដាំវិធីរ៉ាទាត់ឆ្វេងពេញពី Pavel ឆ្វេងរបស់ធីរ៉ាឆ្វេងធីរ៉ាបាទរង្វង់ប្រច័ណ្ឌធីរ៉ាគឺមិនមែនប្រើបានតែលើផ្ទៃមុខទេបងប្អូនកន្លែងណាក៏សាច់ដែរគល់ចកេះចុងឆ្អឹងជនីផតធុងទឹកគឺធីរ៉ាលេងបានទាំងអស់បាទកណ្ដាប់ដៃរបស់គាត់មិនថាឆ្វេងមិនថាស្ដាំទេកាប់ជើងក្រោមមួយធីរ៉ាដល់ឆ្វេងមួយពេញកញ្ចប់មាត់ពី Pavel បោះឆ្កងស្ដាំតែអត់ចូលអូយដកឃ្លាបានម៉ាត់ឆ្វេងស្នែងក៏បីពីធីរ៉ាប៉ុន្តែ Pavel ចាប់អោបជាប់ហើយក៏ចំណេញបានមកជង្គង់ពី Pavel រមួយពីរទឹកទី1សល់10វិនាទីទៀតទាត់ឆ្វេងតេះជើងក្រោមមួយស្រាពី Pavel ម៉ាត់ស្ដាំមួយពីធីរ៉ាកៃស្ដាំពី Pavel បុកមកបោះឆ្កងស្ដាំថែមមួយទៀតពី Pavel លោកគ្រូខំសេជាថាចប់ទឹកទី1ឥឡូវយើងមកទស្សនាការប្រកួតក្នុងទឹកទី2 Pavel Santonovic ជាកីឡាករ Belarus បាទ Belarus នេះបើយើងនិយាយទៅខាងត្រាក់ទ័រហ្នឹងគឺអែមរបស់គាត់ដែរបាទហើយចូលពី Pavel កាត់ចន្ទល់ក្រោមមួយធ្ងន់ពី Pavel សម្ដៅគល់ផ្លូវចាក់មកវិញធ្ងន់ដែរអត់ Pavel មួយទៅមួយមកនៅណាធ្ងន់ជាងលេងអាស្វៀតនឹងដូចគ្នាទាត់ឆ្វេងខាងលើ Pavel ញាក់ជើងដើរចោបទាត់ស្ដាំមួយខាងក្រោមពីធឿនធីរ៉ាបាត់ធឿនធីរ៉ាយូ admin ក៏នឹកដែរស្ដាំមួយពីរដូចគ្នាញាក់ទាត់ស្ដាំមួយពី Pavel កាប់ជើងក្រោមធីរ៉ាម៉ាត់ស្ដាំមួយញាក់មួយពីរកាត់ចន្ទល់ក្រោមវិញតែចូលឆក់ឆ្វេងពេញរបស់ធីរ៉ាទាត់ស្ដាំកាត់ខាងលើពេញកែងស្ដាំមួយពីធឿនធីរ៉ាចាប់ផ្ដើមចេញបន្ថៃដៃបច្រាស់គ្នាមកកែងម្នាក់អូយអាស្នៀតនឹងចង់ភ័យបងប្អូនអាស្នៀតកាប់កែងបច្រាស់គ្នានេះយើងនឹកឃើញដល់ការធឿនធីរ៉ាដោយគ្នាជាមួយនឹងធនរដ្ឋីបងប្អូនដោយឡើងបែកខ្ទេចអស់ម៉ាត់ស្ដាំពេញពី Pavel ឆ្វេងរបស់ធីរ៉ាប្រផិតចង់យកមកលោតមួយពីរ Pavel លេងចង្វាក់លោតម៉ាត់ស្ដាំមួយ Pavel ឆ្វេងធីរ៉ាជង្គង់ស្ដាំ Pavel កែងឆ្វេងបុកកែងឆ្វេងមួយទៀតពីធឿនធីរ៉ាជង្គង់ស្ដាំចូលចកេះសៃជង្គង់មកវិញពីធីរ៉ាមួយទៅមួយមកបានមកជង្គង់ម្នាក់គ្រាន់តែគេរៀងលើកបានខ្ពស់ជាងយើងបន្តិចឥឡូវនេះពាក់កណ្ដាលផ្លូវក្នុងទឹកទី2ជុំជើងសេះដើរចូលពី Pavel អីអូយនេះវត្តកតុយតែចូលម៉ាត់ស្ដាំអូធីរ៉ាចូលកែងបកតែងើបមកវិញអញ្ញាកណ្ដាលអត់រាប់ទេសើធីរ៉ាចង់សើឆ្វេងរបស់ធីរ៉ាទាត់ឆ្វេង Pavel កែងបកមួយទៀតប៉ុន្តែធីរ៉ាអូយបាទចង់លឹបផត់មិញបងប្អូនបាទកែងបករបស់ Pavel នេះធីរ៉ាចង់ដាច់ភ្លើងឆឹងកែងឆ្ដាំមួយរបស់ Pavel ធីរ៉ា
thì ra tục chuột lúc rú khâm thì chiết ô đáy nè tập pi mà căn cái đa thành viên mà to cao và cua tiền chui như bơ Pavel rong cái bọ tiết mắt đam pi Pavel chắp cho công chui pi Pavel ê lúc thì ra sơ ơi nơi sơ lại bốc cái đam pi Pavel cho công đam pi Pavel pi cày thì ra sơ vòng về vòng voan mà đạch lương trong slop đông cái đam pi thuyền thì ra nơi so tay chật hay còn lang sung nơi so sai hà sơ phía rồi bàn tay nơi tập chia riêng to tôi cho môi Pavel rồi dương mình toàn chọc tắc đi pi đấy dương nếu miên ao các tắc cao tiên cho công đam pi Pavel bốt Pavel rung ấp năng sóng viễn và nhà cái đa có sầm ruồi này thằng pi mà phơi vi là ti riêng tiên nông tắc ti pi đại chỗ trong prai canh bọn toàn chơi môi Pavel chỗ đam môi pi thuyền thì ra và mặt đây đam mấy này bữa chỗ cung thiêm pin này nó cứ tha Pavel này lột lương bao nhiêu lâu rồi thì ra đá chỗ chơi pin đam thêm toàn chơi một chiếc bay xiết bị Pavel trong tắc tivi ai ôi và tắc tivi này thì ra cứ bạn thay và bạn quan là như đấy ông bố mà lời dương mà tu sana tắc tivi bay bên đông đại chỉ tắc đại protการประกวดนี่คือทัวร์ลังโดยเฉพาะชั้นนำเชียงติดตัวได้มองบอลหน้าแต่น้องโดยเฉพาะเพลย์ให้การน้องโดยเฉพาะวอลจุมมาเพลย์ใบดองก็หมายถึงมองบอลเพลย์บ้างว่าเรายังมาตัวสนาการประกวดตักตีใบปาเวลสังคมชนะตักปีแล้วดาโจแต่โจช่วยมือมาเทือนทีรากำตวนสังคมนะปาเวลทีรามาวันนี้ช่วยปีได้ทีราช่วยทีราโลดโจลมาไก่สนามมวยไก่สนามไก่มัดสนามมัดช่วยโอ้ยตรังนี่มาประตูเนี่ยเพิ่งมาจะกุมพองไก่ช่วยวิธีรามัดช่วยทีรามัดสนามปาเวลทีราโดยใบเจด้มองบนคือโดยสนามเชียมปละปาเวลทีราใบดูยังไงไก่สนามมวยวิธีราปะไตโจลสนามปาเวลได้แล้วก็โอ้เชียมเป็นคะแนนแมนบาเชียมแล้วเขาคำสิเจียนออตวนขวัญเด็ดตัวเฟนมาแต่โจช็อตสนามพิธีรามาวิ่งจะกงมวยเราว่าปาเวลอันนี้ก็ได้จับทีราจูเชียมทีราออตจองสนามไปจองตามไปที่ไปร้อยตามจัดกระดาษจองลีประทายเด้งจับเจ็ดสันได้แล้วครูแต่ออเตทีราออเตเธอจังอันเก่าเลยเลยทีราเชียมจานสบายมาเลยแล้วครูสมรู้เต็มนี่บ้าโอ้บ้าสนางไอ้ได้มันnơi lơ phía nấy trong phòng nơi này đâyยังนะก็ปะปัวชิมโฮไก่สนามมวยเถอะพอดจ่องจะงับจะเงินครูไหนบอสกงสนามไปปาเวลโอ้ปาเวลcái thang kia vềนึงcái thang kiaขยมมันคือขยมปาเวลยังไงมีปัญหาที่ปาเวลซันโตริกมัสนามมวยหรือเปล่าที่ราđầm rây thoai đầm rây thoai cái vungประจันสนามไม่ก็ลงวงประจันช่วยมันจะไปทีละไก่บอกมันจะไปปาเวลแต่ลับพอดที่ร้านลับพอดจัดกงสนามมวยพลับโจปิงทงตึกโจปิงทงสุกที่ร้านมาสล็อตนะเวนี้ที่ร้านจับดาวสล็อตนะช่วยมวยโจมาสนามปิงไปที่ร้านช่วยที่ร้านไอ้ก็ช่วยที่ร้านสนามปาเวลจองเงียบงามไปเนี่ยไก่สนามไปที่ร้านจะกงสนามที่ร้านจะกงสนามที่ร้านจะกงสนามทีราปาเวลไม่จังอารมณ์มาสันไปเนี่ยปาเวลจะกงสนามพิธีราจับจวบจะกงสนามทีราปาเวลจะกงช่วยมาสนามทีราไหนสนามทีราจะกงสนามทีรารุ่นเมาไอ้ยาดูเฉลี่ยจะกงเตอร์สกอตไปเลยทีราที่ไหนง่ายก็ได้เมื่อคืนเนี่ยยอดอดไปเนี่ยฮะทีราด่าโจช่วยชงตักมวยพลับไอ้ยาแกงมาสันไอ้ยาเอ้ยบ้านนี่ว่าanh nghe cái đó chắp vào về ruột rồi trôi mà đây chơi mà sam sau khi ti tiết tắc ti bay cho mơ Pavel yang na yang này giờ ra này to đai cho chơi mới tiết thông tắc lập stam chơi vì thì ra pi đây trôi chắp cho cùng stam mới lập trôi cho cái cho cùng chơi mà bên Pavel mà play penalty trong cái rồi ôi và đi bàn hai thằng sầm mò phum nẹt khlang mông phun mà niệm vật cái tôi mới bị Pavel
ឆ្វេងមួយផ្លឹបគុំធៀមតាមម៉ាត់ឆ្វេងក្នុងទឹកដួលក្រាំងអញ្ញាកដាល1 2 3ចប់ទឹក3ឯងប៉ុន្តែមិនដឹងថាប៉ាវែលបន្តទៀតកើតអត់ងើបមកវិញបាទងើបមកវិញបន្តការប្រកួតបងប្អូនបាទតការប្រកួតបានបងប្អូនបាទប៉ុន្តែយើងចប់ទឹកទី3ហើយលទ្ធផលគឺធីរ៉ាវាយឲ្យប៉ាវែលរាប់ពីលើក្នុងទឹកទី3ហើយអ្វីដែលយើងមិននឹកស្មានគឺកីឡាវាបែបហ្នឹងបងប្អូនតាមពិតបើសាច់វាយទឹក1ដូចជាប្រហាក់ប្រហែលគ្នាទេហើយទឹក2គឺប៉ាវែលគាត់តែមជាងហើយទឹក3គាត់វាយធីរ៉ាឲ្យបែកមុនទៀតប៉ុន្តែធីរ៉ាអាចធ្វើបាននៅtrongទឹកទី3បាទដោយវាយឲ្យប៉ាវែលត្រូវលោកអញ្ញាកដារាប់ពីលើកបាទហើយកន្លែងនេះប៉ាវែលក៏គាត់បាននិយាយដែរគាត់ថាគាត់អរគុណកម្ពុជាអរគុណប្រជាជនដ៏ល្អរបស់កម្ពុជាបាទហើយគាត់នឹងមកទីនេះម្ដងទៀតហើយគាត់មកគឺបើតាមស្ដាប់សេចក្តីរបស់គាត់គឺគាត់អត់អស់ចិត្តទេគាត់ចង់ជួបធីរ៉ាទៀតតែម្ដងបាទហើយវីដេអូគឺមានតែប៉ុណ្្នឹងទេបងប្អូនមកជួបគ្នានៅវីដេអូក្រោយបាទកុំភ្លេចជួយ Subscribe ម្នាក់មួយផងបាទជម្រាបលា